ជាសូមប្រិមត្តដែលនិយមតាមដានស្ដាប់រមៀននឹងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាមិនធម្មតាខួបអភិវិពា2ឆ្នាំរបស់អ្នកនាងសុគន្ធនីសាបាននឹងស្វាមីសមានតែបើមិនធ្វើអីទេមានឯណាតាមពើតអ្នកទាំងពីរបើធ្វើរឿងមួយនេះយ៉ាងផ្អែមល្ហែមបើគួរឲ្យច្រណែនមែនទែនតែម្ដងបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានស្គាល់កម្ពុជាតារាចម្រៀងបាទដ៏មានភាពល្បីល្បាញរបស់ផលិតកម្មដែលស្មីហងមាសជាជាមិនខានទេបាទគឺអ្នកនាងសុគន្ធនីសាអ្នកនាងសុគន្ធនីសាបានទៀបការស្វាមីអស់រយៈពេលជាង2ឆ្នាំមកហើយបាទតែមកទល់នឹងពេលនេះបាទសុគន្ធនីសានៅតែមិនទទួលបានបាទនៅបុត្រធីតាដើម្បីឲ្យប្តីបានប្រឡែងលេងនឹងពរនៅឡើយនោះទេបាទចាញ់មិត្តភ័ក្ដិរបស់សុគន្ធនីសាបាទគឺអ្នកនាងអប់សុគន្ធកញ្ញាបាទការមិនទាន់បាន6 7ខែស្រួលបួលផងបាទនាងទទួលបានបាទបុត្រមួយយ៉ាងស្រស់ស្អាតបាទរហូតដល់ស្វាមីបាទសរសើរហើយនឹងអ្នកបាទគាំទ្រជាច្រើនមានការកោតសរសើរយ៉ាងខ្លាំងចំពោះអ្នកនាងអប់សុគន្ធកញ្ញារីឯសុគន្ធនីសាវិញជាមិត្តភក្ដិបាទដែលរៀបការអស់ជាង2ឆ្នាំមកនេះបែរជាសូនឈឹងតែម្ដងបាទសូមបីតែតម្រុយបន្តិចក៏គ្មានដែរបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like មួយផ្លែតសោះពេលនេះកម្ពុជាតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសអ្នកនាងសុគន្ធនីសាបានចូលរោងការជាមួយនឹងស្វាមីរបស់ខ្លួនអស់រយៈពេល2ឆ្នាំមកហើយយ៉ាងណាមិញខណៈពេលដែលឈានមកគម្រប់ខួប2ឆ្នាំនៃខួបអភិវិពានេះដែរគេសង្កេតឃើញថាអ្នកនាងសុគន្ធនីសានិងស្វាមីហាក់បីដូចជាបានធ្វើបាទมันបានធ្វើកម្មវិធីអីនោះទេដែលធ្វើឲ្យអ្នកគាំទ្រជាច្រើនបាទថាអ្នកទាំងពីរប្រហែលជាមិនទាន់មានពេលសម្រាប់បាទសម្រាប់រៀបចំកម្មវិធីនេះក៏ប៉ុន្តែបាទផ្អែកទៅតាមគណនី Facebook IG ផ្ទាល់ខ្លួនរបស់អ្នកនាងសុគន្ធនីសាបានបង្ហោះរូបភាព Story មួយសន្លឹកធ្វើឲ្យអ្នកគាំទ្រជាច្រើនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពីឃើញរូបភាពអ្នកនាងសុគន្ធនីសានិងស្វាមីបានទៅញ៉ាំអាហារបាទជាមួយគ្នាយ៉ាងសាមញ្ញជាមួយនឹងផ្កាកុលាបមួយទងបាទសំទោសមួយបាច់ដែលមើលទៅពិតជារ៉ូមីនទិកបាទគួរឲ្យចង់បាទធ្វើដូចមែនទែនហើយជាមួយនឹង caption បាទដែលមានន័យថាខួបអាពាហ៍ពិពាហ៍2ឆ្នាំបាទទោះជាយ៉ាងណាក្តីក្រោយពីបានឃើញបែបនេះបាទអ្នកគាំទ្រជាច្រើនពិតជាមានអារម្មណ៍បាទចាប់អារម្មណ៍យ៉ាងខ្លាំងចាប់តាំងពីអ្នកនាងសុគន្ធនីសានិងស្វាមីបាទរៀបការគឺបាទមិនដែលបានឃើញអ្នកទាំងពីរបង្ហាញភាពលោឆាយបាទនៅលើបណ្ដាញទំនាក់ទំនងសង្គមទេហើយអ្នកទាំងពីរតែងតែធ្វើបាទអ្វីសាមញ្ញសាមញ្ញដែលមើលទៅបាទពិតជាគួរឲ្យកោតសរសើរមែនទែនបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា